ខ្ញុំអានអាដាមស្មីតតAccording therefore as this produce or what is possessed with it be a greater or smaller proportion to the number of those who are to consume it, the nation will be better or worse supplied with all the necessary and conveniency for which it has occasion. ដូច្នេះហើយតាមផលិតផលនេះឬក៏ផលិតផលអ្វីដែលទិញដោយផលិតផលនេះមានសមាមាត្រធំឬតូចទៅនឹងចំនួនអ្នកដែលប្រើប្រាស់ផលិតផលនោះប្រជាជាតិនោះនឹងត្រូវផ្គត់ផ្គង់បានល្អជាងឬអាក្រក់ជាងនៅរបស់ដែលចាំបាច់និងសុខស្រួលទាំងអស់នោះដែលប្រជាជាតិនោះប្រើប្រាស់អញ្ចឹងខ្ញុំសម្រាយឲ្យសួរស្ដាប់តពីវាជាខណ្ឌមុននោះគឺប្រជាជាតិមួយមួយផលិតបានផលិតផលរៀងរៀងខ្លួនសុស្ដីឆវ័នបាទអឺខ្មែរសំដៅខ្មែរផលិតបានផលិតផលរៀងខ្លួនចិនផលិតផលខ្លួនអាមេរិកផលិតផលខ្លួនយួនផលិតផលខ្លួនប្រទេសមួយមួយផលិតផលខ្លួនអាហ្នឹង this produce ហ្នឹងផលិតផលសរុបហ្នឹងគឺសំដៅអាហ្នឹងមួយប៉ុន្តែវាមានមួយទៀតគឺអាផលិតផលដែលទិញដោយទិញពីប្រទេសក្រៅយកមកពីក្រៅដូចយើងយកមកពីចិនពីអាមេរិកពីបារាំងពីកូរ៉េអញ្ចឹងណាពីជប៉ុនអីចឹងណាអឺអញ្ចឹងយោងតាមអាដូចយើងដឹកផលិតផលពីគេមកពេញមកពេញកម្ពុជាអញ្ចឹងអាហ្នឹងផលិតផលមួយទៀតអញ្ចឹងពីរបែបផលិតផលហើយអឺយើងដឹកមកដល់យកអាផលិតផលរបស់យើងទៅទិញផលិតផលគេប៉ុន្តែអាហ្នឹងគឺស្ទីលសម័យដើមប៉ុន្តែ still លើយកដឹកផលិតផលយើងយកទៅដូរផលិតផលគេវាបង្កើតទេគេបង្កើតឧបករណ៍មួយទៀតលុយដើម្បីយកមកដូរអញ្ចឹងអឺវាសមាមាត្រទីនេះនិយាយអំពីរឿងសមាមាត្រសមាមាត្រទៅនឹងចំនួនអ្នកដែលប្រើប្រាស់ផលិតផលហ្នឹងមានន័យថាចំនួនផលិតផលហើយនឹងចំនួនអ្នកប្រើប្រាស់វាត្រូវសមាមាត្រគ្នាហើយបើវាសមាមាត្រគ្នាវាគ្រប់បើវាអត់សមាមាត្រគ្នាវាអត់គ្រប់យើសស្ដាប់ហើយបើវាខ្ញុំចែកជា3យើសស្ដាប់មួយវាអត់សមាមាត្រវាអត់គ្រប់ពីរវាសមាមាត្រវាគ្រប់ទី3វាហួសពីសមាមាត្រទៀតអញ្ចឹងវាបោវាលើសបបោអញ្ចឹងគឺចង់និយាយអញ្ចឹងហើយផលិតផលអីផលិតផលវាមាន2 necessary ចាំបាច់ហើយ convenient សុខស្រួលផលិតផលវាមានច្រើនណាពេញកម្ពុជាប៉ុន្តែយើងសរុបមកសង្ខេបឲ្យខ្លី2ហ្នឹងគឺអាផលិតផលចាំបាច់
និងផលិតផលសុខស្រួលសុស្ដីគុណហួរចឹងចំណុចអតរមអអាដាមស្មីតចង់ថាផលិតរឿងសមាមាត្រចំណុចស្នូលគឺរឿងសមាមាត្រគ្រប់គ្រាន់អត់គ្រប់គ្រាន់អនិយាយចេះសិនគ្រប់គ្រាន់អត់គ្រប់គ្រាន់គ្រប់គ្រាន់ឬលើសពីគ្រប់គ្រាន់ដោយយកអីយកមកធ្វើសមាមាត្រគ្នាដោយយកផលិតផលសមាមាត្រចំនួនមនុស្សក្នុងប្រជាជាតិហ្នឹងហើយមនុស្សក្នុងប្រជាជាតិហ្នឹងឯងគឺ consumer គឺអ្នកប្រើប្រាស់ផលិតផលដែលមានសមាមាត្រជាមួយនឹងចំនួនមនុស្សនៅក្នុងរដ្ឋហ្នឹងបើវាសមាមាត្រគ្នាអានឹងវាគ្រប់ហ่ะប៉ុន្តែអាផលិតផលដែលមានហើយបើវាអត់សមាមាត្រគ្នាអានឹងវាអត់គ្រប់ទេសុស្ដីឈៀងភាជហើយបើវាលើសអផលិតផលដែលមានហើយវាលើសពីចំនួនមនុស្សនៅក្នុងប្រជាជាតិហ្នឹងអញ្ចឹងវាបោបោវាលើសពីសេចក្តីត្រូវការអញ្ចឹងចំណុចចង់និយាយពីអប្រជាជាតិមួយផ្គត់ផ្គង់បានមិនគ្រប់ផ្គត់ផ្គង់បានគ្រប់ផ្គត់ផ្គង់បាន better ហួសលើសមានន័យថាកាន់តែបបោវាអាស្រ័យលើផលិតផលដោយយកចំនួនផលិតផលដែលមានយកមកធៀបជាមួយនឹងចំនួនមនុស្សដែលមាននៅក្នុងប្រជាជាតិអញ្ចឹងយើងធ្វើសតិអញ្ចឹងអត់តន់ដល់បញ្យលទេចំណុចគឺចង់និយាយអញ្ចឹងចំណុចរបស់គាត់ហើយផលិតផលហ្នឹងបានមកពីណាផលិតផលហ្នឹងបានមកពីផលិតផលនឹងបានមកពីពលកម្មរបស់ប្រជាជាតិនឹងពលកម្មនឹងកោះអីកោះផែនដីពីប្រជាជាតិរៀងៗខ្លួននឹងអានឹងចំណុចគោលមួយទៀតផលិតផលនឹងបានមកពីណាបានមកដឹកពីប្រជាជាតិដតីហើយផលិតផលនឹងយកអីយកខ្នាតអីយកមកវោះមិញខ្នាតសមាមាត្រផលិតផលនឹងមនុស្សយកមកវាស់គ្នាតែធ្វើផែនការនឹងប្រចាំឆ្នាំផែនការនឹងប្រចាំឆ្នាំគឺមួយឆ្នាំគិតម្ដងមួយឆ្នាំគិតម្ដងមួយឆ្នាំគិតម្ដងអញ្ចឹងហើយយើង convert ពីប្រជាជាតិមកក្រុមហ៊ុនវិញពីក្រុមហ៊ុនមកគ្រួសារវិញសុស្ដីរាជបូរាពីព្រោះថាប្រជាជាតិក៏ជាក្រុមហ៊ុនប្រទេសក៏ជាក្រុមហ៊ុនគាត់គេបបួលនេះហៅថាប្រទេសតាវិតគឺជាក្រុមហ៊ុនអានឹងក្រុមហ៊ុនធំមួយក្រុមហ៊ុនយក្សហើយនៅក្នុងក្រុមហ៊ុនយក្សហ្នឹងមានក្រុមហ៊ុនទៀតរដ្ឋក្រុមហ៊ុនឯកជនហើយនៅក្នុងហើយក្រៅពីហ្នឹងគ្រួសារមួយមួយសិតតែក្រុមហ៊ុនប៉ុន្តែគាត់នឹងនឹងទូទៅមើលមិនធ្លុះថាអានឹងជាក្រុមហ៊ុននេះតាមពិតប្តីប្រពន្ធកូននឹងគឺជាក្រុមហ៊ុនរឿងហ្នឹងវាជ្រៅចាំប្រដៅខួរនៅក្នុងរ៉ូបឺតទៅ
យូរយូរទៅភ្លឺឯងហើយអឺចឹងអឺយើងអត់តន់ទៅដល់ហ្នឹងក៏យើង convert ពីរដ្ឋមកដល់ក្រុមហ៊ុនពីក្រុមហ៊ុនមកគ្រួសារចង់និយាយចុះអឺផែនការប្រចាំឆ្នាំយើងធ្វើផែនការប្រចាំឆ្នាំអឺគ្រប់គ្រួសារប្រហែលជាអត់ធ្វើផែនការប្រចាំឆ្នាំឯងប្រជាក្រុមហ៊ុនមួយមួយគេធ្វើប្រចាំឆ្នាំប្រជាជាតិធ្វើប្រចាំឆ្នាំចង់ថាចឹងសុស្ដីបូឡាចឹងមិញសម្រាយលើសង្ខេបឲ្យស្រួលស្ដាប់ចង់ចំណុចចម្ពោះហ្នឹងគឺចង់និយាយអំពីផលិតផលដែលចិញ្ចឹមមនុស្សក្នុងប្រជាជាតិមួយមួយអឺផលិតផលហ្នឹងផលិតផលប្រចាំឆ្នាំចិញ្ចឹមប្រជាជាតិប្រចាំឆ្នាំហើយផលិតផលហ្នឹងចិញ្ចឹមបានហោះគ្រប់ឬអត់គ្រប់ឬលើសដោយយើងដឹងដោយយកចំនួនផលិតផលដែលផលិតបានធៀបជាមួយនឹងចំនួនមនុស្សនៅក្នុងរដ្ឋមួយហ្នឹងឧទាហរណ៍5 10លានអ្នកហ្នឹងធៀបគ្នាហើយផលិតផលហ្នឹងមាន2បែបផលិតផលដែលប្រជាជាតិមួយមួយគាត់បានគឺបាននឹងផលិតផលដែលនាំពីប្រជាជាតិខាងក្រៅហើយប្រជាជាតិខាងក្រៅមានអត់មានពេញផែនដីអឺវិជ័យសុស្ដីចឹងអឺយើងសួរថាប្រជាជាតិមួយមួយមានមនុស្សអត់មានដូចខ្មែរមានមនុស្សមានប្រជាជាតិមួយមួយមានផែនដីអត់មានផែនដីខ្មែរមកផ្ទៀងសម្រាប់ឲ្យមនុស្សខ្មែរកោះផែនដីរបស់ខ្លួនមួយផ្ទៀងហ្នឹងចេញពីជាផលិតផលយកមកចែកគ្នាហូបរស់ទាំងអស់គ្នាចែកគ្នាប្រើចិញ្ចឹមប្រើប្រាស់ទាំងអស់គ្នាប៉ុន្តែសួរថាប្រជាជាតិដតីមានផែនដីអត់មានចិនផែនដីមកផ្ទៀងយួនផែនដីមកផ្ទៀងអាមេរិកផែនដីមកផ្ទៀងអរគុណណយស៊ីណានអរគុណច្រើនបាត់មុខយូរហើយអញ្ចឹងអឺរុស្ស៊ីមកផ្ទៀងជប៉ុនមកផ្ទៀងអឺអឺអាល្លឺម៉ង់មកផ្ទៀងប្រជាជាតិមួយមួយមានផែនដីម្នាក់មកផ្ទៀងមួយម្នាក់មកផ្ទៀងហើយនៅលើផែនដីម្នាក់មកផ្ទៀងម្នាក់មកផ្ទៀងហ្នឹងមានមនុស្សនៅលើផែនដីហ្នឹងម្នាក់មកផ្ទៀងម្នាក់មកផ្ទៀងហ្នឹងហើយយើងអឺប្រើមនុស្សនៅលើផែនដីមកផ្ទៀងមកផ្ទៀងហ្នឹងដើម្បីកោះផែនដីមកផ្ទៀងផ្ទៀងហ្នឹងឲ្យចេញជាតំណែងឲ្យទៅជារបស់ហូបចុកអឺស្បៀងសម្រាប់គ្រប់គងមនុស្សប្រជាជាតិមួយហ្នឹងហើយរបស់ប្រើប្រាស់ហើយអាហ្នឹងចេញជាផលិតផលអាមួយអាហ្នឹងប៉ុន្តែជួបបើយើងអឺយើងប្រើអ្នកណាប្រើមនុស្សនៅក្នុងប្រជាជាតិរៀងរៀងខ្លួនហ្នឹងដើម្បីកោះផែនដីរៀងរៀងខ្លួនហ្នឹងឲ្យចេញជាតំណែងចង់ថាអញ្ចឹងហើយបើយើងកោះបានតិចគឺយើងចង់គ្នាបានតិចដែរអត់គ្រប់បើយើងកោះបានលំគ្រប់គឺយើងចង់គ្នាបានគ្រប់តាមនឹងដែរបើយើងកោះបានលើសយើងចិញ្ចឹមគ្នាបបោល្អអញ្ចឹងយើងធ្វើម៉េចដឹងគ្រប់មិនគ្រប់
ដោយយើងយកចំនួនមនុស្សនៅក្នុងប្រជាជាតិយើងយកមកគិតចំនួនជាមួយនឹងផលិតផលដែលយើងកោះបានហើយឧទាហរណ៍យើងនិយាយឲ្យស្រួលស្ដាប់ឧទាហរណ៍ស្រូវបើយើងកោះបានបើមាន5 10លាននេះមួយថ្ងៃយើងហូបអស់មួយគីឡូស្រូវស្រូវមួយគីឡូបើអង្ករអាហ្នឹងយើងពិសោធន៍មើលទៀតប៉ុនស្រូវមួយគីឡូយើងហូបអស់ប្រហែលអង្ករយើងពិសោធន៍ទៅដឹងណាប៉ុន្តែស្រូវមួយគីឡូមួយថ្ងៃពិសោធន៍ទៅអាហ្នឹងខ្ញុំយកទូលេខខៀវសំផនប្រមុខរដ្ឋខ្មែរក្រហមយកមកប្រើអញ្ចឹងបើយើងហូបជាមធ្យមអស់មួយគីឡូស្រូវអញ្ចឹងមួយថ្ងៃ5 10លាននេះ5 10លានគីឡូស្រូវអញ្ចឹងយើងគុណខែទៅដឹងណាគុណមួយឆ្នាំទៅដឹងណាហើយយើងគុណមួយឆ្នាំទៅយើងឃើញចៃជាតោននេះយើងដឹងថាស្រូវក្នុងមួយឆ្នាំយើងហូបអស់ប្រមាណលានតោនមនុស្សសម្រាប់ប្រជាជាតិមួយហ្នឹងអញ្ចឹងត្រូវស្រូវត្រូវធ្វើគ្រប់ប៉ុណ្ណឹងទើបអាចចិញ្ចឹមគ្នារកចំយាយចឹងមួយឆ្នាំយើងផលិតបានប៉ុណ្ណឹងជោគអញ្ចឹងចំនួនផលិតផលដែលយើងផលិតបានវាសមាមាត្រចំនួននឹងមាត់5 10លានមាត់ហ្នឹងហើយមាត់5 10លានមាត់ហ្នឹងត្រូវទៅការស្រូវជាហងថ្ងៃអញ្ចឹងហ្មងអាហ្នឹងមួយហើយបើយើងកោះអត់បានគ្រប់ចំនួនមាត់ហ្នឹងទេចំនួន5 10លានគីឡូក្នុងមួយថ្ងៃហ្នឹងទេគឺយើងគ្រប់គុំអត់គ្រប់ទេបើសិនជាយើងកោះបានស្រូវបានគ្រប់5 10លានគីឡូគឺយើងគត់គង់គ្រប់ហើយតែបើយើងកោះបានលើស5 10លានគីឡូទៅជា30លានគីឡូក្នុងមួយថ្ងៃអញ្ចឹងយើងលើសបបោអាទំនិញប្រើប្រាស់បន្លែក៏អញ្ចឹងសាច់ក៏អញ្ចឹងរបស់ប្រើប្រាស់ក៏អញ្ចឹងអញ្ចឹងដោយយកចំនួនរបស់មនុស្សក្នុងរដ្ឋយកមកធៀបចំនួនទំនិញដែលយើងកោះបានហើយប្រភពទំនិញគឺផែនដីនឹងតែម្ដងផែនដីគឺជាវត្ថុដែលអតិទេពឲ្យមកយើងសួស្ដីសឿនយ៉ាន់សួស្ដីអួងប្រុសអញ្ចឹងទំនិញវាចេញពីផែនដីផែននេះជាវត្ថុធម្មជាតិធម្មជាតិមួយនេះគឺអតិទេពអ្នកឲ្យមកយើងឲ្យផែនដីមកយើងហើយឲ្យមនុស្សនៅលើផែនដីហើយប្រើប្រាស់មនុស្សនឹងនៅនឹងតកោះផែនដីនឹងមកចេញជាទំនិញរបស់ហើយអ្នកមានអ្នកក្រគឺធ្វើតាមច្រកហ្នឹងតែអានឹងទុកនិយាយក្នុងត្រាំទុកនិយាយក្នុងរូបឺតអានេះនិយាយគណិតសេដ្ឋកិច្ចវិជាសាស្ត្រសេដ្ឋកិច្ចហើយជួបយើងជួបប្រជាជាតិចិនគេធ្វើចឹងធ្វើចឹងដែរជួបប្រជាជាតិអាមេរិកគេធ្វើចឹងដែរដូចគ្នាអាល្លឺម៉ង់ធ្វើចឹងដូចគ្នាជប៉ុនធ្វើដូចចឹងដូចគ្នារុស្ស៊ីធ្វើដូចគ្នាយួនធ្វើដូចគ្នាដូចគ្នាប្រជាជាតិមួយមួយធ្វើដូចគ្នាទាំងអស់រាប់ពាន់ឆ្នាំមុនអញ្ចឹងលើអញ្ចឹងទៅរាប់លានឆ្នាំទៀតអញ្ចឹងគ្រប់ពីអតីតអញ្ចឹងបច្ចុប្បន្នអញ្ចឹងអនាគតអញ្ចឹងអញ្ចឹងសេដ្ឋកិច្ចរបស់ប្រជាជាតិមួយប្រព្រឹត្តដល់អញ្ចឹងរហូតអញ្ចឹងវាងាយស្រួលមើលជំរាបសួរគុកច័ន្ទខុកខ្លុកខ្លុកច័ន្ទរដ្ឋីឥឡូវបើសិនផ
ផែនដីយើងមានហើយមនុស្សយើងមានហើយវានៅសល់តែប្រើពលកម្មរបស់មនុស្សនឹងទៅកោះផែនដីនឹងឡើយអានឹងអញ្ចឹងចំណិតចំអញ្ចឹងប៉ុន្តែវាមានអញ្ចឹងប៉ុណ្្នឹងគ្រប់វានៅសល់រឿងអស់អស់ចាលើសនឹងទៀតរឿងពលកម្មរបស់មនុស្សនឹងត្រូវឆ្លាក់មនុស្សនឹងឲ្យទៅជាមនុស្សអស់ចាសិនទើបទៅកោះពលកម្មរបស់ប្រជាជាតិនឹងបានគ្រប់អានឹងទុកនិយាយឈុតក្រោយប្រជាជាតិកោះទុកផែនដីចោលប្រជាជាតិខ្លះគេកោះផែនដីគេមួយទំហឹងហើយប្រជាជាតិខ្លះជប់មនុស្សដ៏អស្ចារ្យដូចជប៉ុនជប់មនុស្សដ៏អស្ចារ្យកោះផែនដីដ៏អស្ចារ្យសេដ្ឋកិច្ចដ៏អស្ចារ្យដូចប្រជាជាតិចិនជប់មនុស្សចិនដ៏អស្ចារ្យកោះផែនដីចិនដ៏អស្ចារ្យពលិទ្ធសេដ្ឋកិច្ចចិនដ៏អស្ចារ្យផ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចអានឹងຕົកងាយនៅក្នុងរឿងលំអិតទៅបន្តបន្តទៀតម៉ាម៉ាម៉ៅរិទ្ធម៉ៅម៉ាជំរាបសួរអញ្ចឹងប្រជាជាតិខ្លះអត់ជប់មនុស្សដ៏អស្ចារ្យហើយកោះផែនដីដ៏អស្ចារ្យអត់បានហើយຕົកផែនដីកវាត់ចោលឬបានតិចតិចអានឹងក៏វាទៅតាមនឹងដែរអញ្ចឹងអានឹងຕົកឈុតឈុតបន្តបន្តរបស់អាដាមស្មីតទៅមុខបន្តិចទៀតនឹងមានរឿងអស់នឹងបន្តបន្តអញ្ចឹងប៉ុន្តែក្នុងករណីប្រជាជាតិមួយអត់អាចពិបាកនឹងកោះគ្រប់រឿងបានណាដូចជប៉ុនបកកែខាងធ្វើអេឡិចត្រូនិកឡានម៉ូតូម៉ាស៊ីនត្រជាក់ទូទឹកកកកង្ហាលប៉ុន្តែជប៉ុនអត់បកកែធ្វើឆ្នាំពេទ្យទេប្រជាជាតិខ្លះគឺចាក់ជំនាញឲ្យខ្លួនខាងវិស័យមួយហើយកោះអាហ្នឹងឲ្យយកគត់គង់ផែនដីទៅកើលុយពីផែនដីឡើងទៅជាលុយមើលឡានជប៉ុននៅកកពេញស្រុកខ្មែរនៅកកពេញអាស៊ីទៅកកពេញទ្វីបអឺរ៉ុបទៀតនៅទ្វីបអឺរ៉ុបខ្ញុំទៅអាល្លឺម៉ង់ឆ្លងពីអាល្លឺម៉ង់ទៅបារាំងឆ្លងកាត់បៃសិចទីក្រុងប៊ុយសែលថ្មីយើងនៅបៃសិចច្អល់នាំនេះច្អល់មើលនោះឡានជប៉ុនខ្ញុំមិនបានចាប់អារម្មណ៍ពីប្រទេសអាល្លឺម៉ង់ទេព្រោះនៅក្នុងសាលាមិនសូវបានចាប់ភ្នែកមើលប៉ុន្តែទាញឲ្យសន្និដ្ឋានថាទៅដល់បៃសិចឡានជប៉ុនទៅដល់បៃសិចអញ្ចឹងវាអាចទៅដល់ប្រទេសនានានៅបារាំងហើយបៃសិចអាល្លឺម៉ង់នៅជាប់នេះនឹងអញ្ចឹងវាអាចទៅដល់ពេញទ្វីបអឺរ៉ុបអញ្ចឹងឡានហើយអាមេរិកក៏ខ្ញុំអត់ដែរដឹងដែរអត់ដែរទៅប៉ុន្តែឃើញឡានខ្មែរដឹក Toyota ដឹកពីអាមេរិកមកកណូ Camry Corolla អីមិនឡានដឹកមកពីអាមេរិកស្រាប់ក្រុមហ៊ុន Toyota អញ្ចឹងនាំមកយើងសន្និដ្ឋានថាឡានជប៉ុនកកពេញអាស៊ីកកពេញអឺរ៉ុបកកពេញអាមេរិកកកពេញពិភពលោកកើបលុយជើងពីពិភពលោកចូលប្រទេសជប៉ុនទាំងតោនទាំងតោនដូចជាព្រះរាជាណាចក្រទៅលុចលុចអញ្ចឹងការប្រើពលកម្មរបស់មនុស្សកោះផែនដីឡើងចេញជាផលិតផលសេដ្ឋកិច្ចអាហ្នឹងអញ្ចឹងប៉ុនជប៉ុនបកកែខាងអេឡិចត្រូនិកប៉ុនឆ្នាំពេទ្យទៅបារាំងវិញអាបារាំងបកកែកោះខាងឆ្នាំពេទ្យហើយយកមកគប់គង់ឲ្យផែនដីទាំងមូលកើបលុយទាំងតោនទាំងតោនពីផែនដីទាំងមូលវិញអញ្ចឹងខ្ញុំអត់ទៅច្បាស់ពីសហរដ្ឋអាមេរិកទេប៉ុន្តែខ្ញុំ
អានអំពីសភុសេដ្ឋកិច្ចរបស់ទីប្រឹក្សាប្រធានាធិបតីជន់កេណេឌីសភុវិជាសាស្ត្រសេដ្ឋកិច្ចរបស់ទីប្រឹក្សាប្រធានាធិបតីជន់កេណេឌីហ្នឹងតាមខ្ញុំចាំមានចំពោះមួយនិយាយថាអាមេរិកកាំងប្រកែកខាងឧស្សាហកម្មវិជ្ជនភ័ណ្ឌហើយនឹងអេឡិចត្រូនិកពីរហ្នឹងតែខ្ញុំអានយូរហើយខ្ញុំអត់ចាំច្បាស់ទេព្រោះអានយូរពេកហើយអញ្ចឹងប្រជាជាតិមួយប្រកែករៀងខ្លួនតាមវិស័យវិស័យអញ្ចឹងប្រកែកខាងគ្រឿងអេឡិចត្រូនិកដែរគ្រឿងយន្តគ្រឿងចក្រគ្រឿងអីដែរអញ្ចឹងសរុបសេចក្តីមកប្រជាជាតិមួយមួយប្រើប្រាស់មានផែនដីម្នាក់មកផ្ទះមានមនុស្សនៅលើផែនដីនឹងរាប់លានខ្លះរាប់លានខ្លះទៅដល់កោតជាងដូចចឹងហើយប្រើប្រាស់មនុស្សនៅក្នុងផែនដីនឹងដើម្បីកោះផែនដីនឹងឲ្យទៅជាទំនិញរៀងៗខ្លួនដើម្បីយកមកផ្គត់ផ្គង់គ្នាចំគ្នារៀងៗខ្លួនហើយប្រជាជាតិមួយចេះតែប្រព្រឹត្តទៅអញ្ចឹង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 រហូតពីមួយឆ្នាំទៅមួយឆ្នាំទៅមួយលានឆ្នាំហើយសេដ្ឋកិច្ចរបស់ប្រទេសមួយមួយប្រព្រឹត្តដល់អញ្ចឹងគោះយកបច្ចេកនេះប្រើគោះយកបច្ចេកនេះប្រើសិតតែអញ្ចឹងទៅរាល់ឆ្នាំហើយអាណាយើងគោះបានគ្រប់គឺវាយកមកចែកនេះហូបគ្រប់ទៅណាយកគោះអត់គ្រប់គោះអត់បានទៅដឹកពីប្រជាជាតិដតីយកមកចែកគ្នាទៅរឿងតែប៉ុណ្ណឹងណារឿងរបស់សេដ្ឋកិច្ចគឺវាសាមញ្ញអញ្ចឹងតាហើយយើងនិយាយសេដ្ឋកិច្ចអីអីនាំឲ្យអញ្ញែអញ្ញៃខួរប្របាក់យល់ប៉ុន្តែរឿងរបស់សេដ្ឋកិច្ចគឺអញ្ចឹងតាប៉ុន្តែតាមពិតវាអញ្ចឹងមានតែប៉ុណ្្នឹងមួយម៉ាត់ពីរដូចខ្ញុំនិយាយរឿងមួយសភៅហ្នឹងយើងនឹងគាស់រឿងដ៏អស្ចារ្យអស្ចារ្យដតីទៀតហើយប៉ុន្តែរឿងរូបភាពទាំងមូលគឺអញ្ចឹងតាផែនដីមានមួយផ្ទាំងមនុស្សមានលើផែនដីប្រើប្រាស់ពលកម្មមនុស្សមួយផែនដីហ្នឹងហើយគាស់ចេញជាទំនិញអាហ្នឹងគឺសេដ្ឋកិច្ចប៉ុន្តែវាត្រូវមានវត្ថុប្រើមនុស្សមនុស្សអត់ទៅគាស់ដោយតទេមានអីមួយយ៉ាងដើម្បីប្រើមនុស្សទៅគាស់គឺលុយថាចំណុចហ្នឹងដែលពួកធ្វើពួកអ្នកមានទៅជាមានហើយពួកអ្នកក្រទៅជាក្រអាចំណុចពិសេសហ្នឹងពីព្រោះខ្ញុំនិយាយដល់ខ្លីពីវិមានពួកអ្នកមានគេខិតខំបង្កើតផលិតផលហ្នឹងឲ្យបានទៅហើយគេយកទៅដូរជាលុយទៅគេបានលុយហើយកាលណាគេផលិតបានកាន់តែច្រើនគេបានលុយកាន់តែច្រើនហើយកាលណាគេផលិតបានកាន់តែច្រើនថែមទៀតគេកាន់តែច្រើនទៀតគេមានណាគឺច្រកមានគឺអាហ្នឹងហើយមួយទៀតជួនកាលផលិតអត់បានទេយកផលិតផលគេគឺទៅដឹកពីដូចយើងដឹកឡានពីអាមេរិកយកមកផ្គត់ផ្គង់ទីផ្សារខ្មែរហើយកើបលុយពីទីផ្សារខ្មែរដឹកឡានដឹកម៉ូតូពីជប៉ុនយកមកផ្គត់ផ្គង់ទីផ្សារខ្មែរដឹកកើបលុយពីទីផ្សារខ្មែរទៅអ្នកមានដឹកសាំងពីស្រុកគេយកមកផ្គត់ផ្គង់ទីផ្សារខ្មែរទៅជាមានដឹកថ្នាំពេទ្យពីបារាំងយកមកផ្គត់ផ្គង់ទីផ្សារខ្មែរទៅអ្នកមានអញ្ចឹងវាមានពីរច្រកមានផលិតផលច្រើនយ៉ាងផលិតផលមួយគឺផលិតផលយើងបង្កើតខ្លួនឯងហើយក៏ទៅអ្នកមានទៅហើយផលិតផលមួយទៀតគឺផលិតផលយើងអត់បង្កើតខ្លួនឯងបានទេយើងទៅដឹកផលិតផលពីប្រជាជាតិដទៃយកមកផ្គត់ផ្គង់ឲ្យប្រជាជាតិនេះហើយយើងក៏ធ្វើទៅអ្នកមានអញ្ចឹងជួនអ្នកធ្វើការឲ្យគេទូទៅអ្នកធ្វើការឲ្យគេទូទៅគាត់អត់បង្កើតផលិតផលទេអញ្ចឹងគាត់អត់មានផលិតផលអញ្ចឹងគាត់រោចច្រកមានអត់ព្រោះទេ
ចឹងគាត់ធ្វើម៉េចវិធីគឺគាត់ធ្វើការឲ្យគេស៊ីពាក់ខែទៅហើយមិនមានអានឹងគឺចង់និយាយអញ្ចឹងត្រូវតែធ្វើម្ចាស់ផលិតផលអីមួយត្រូវតែបង្កើតផលិតផលអីមួយស្វែងរកផលិតផលអីមួយមានគឺវាមានច្រកហ្នឹងបើមិនច្រកហ្នឹងមានអាចអបោអញ្ចឹងមានលីងប៊ីមានត្រូវឆ្នោតមានដើរគូកុនមានវៃបុកបាក់ខីអៅក៏ត្រូវបង្កើតផលិតផលខ្លួនដែរគឺផលិតផលវៃបុកដាក់មួយម៉ាំងធ្លាក់រាប់លានដុល្លារគឺក៏ផលិតផលដែរអឺហើយត្រូវការវឹកហាត់អស់ប្រមាណ30-40ឆ្នាំអីអាហ្នឹងចឹងខ្ញុំអឺសុំបញ្ចប់ប៉ុណ្ណឹងដោយសារតែអឺខ្ញុំត្រូវប្រញាប់ចូលថតទៀតចឹងសុំអឺបាយបាយសិនហើយសុំជួយ share ផងខ្ញុំខំយើងក៏ខំជួយរួមកម្លាំងគ្នាខំទៅវាដំណើរការទៅល្អទាំងអស់គ្នាសូមអរគុណច្រើនអរស៊ីមសេឡាសុភរិទ្ធនិងមិត្តភក្តិ Facebook ទាំងអស់អ្នករៀនទាំងអស់អរគុណច្រើនចឹងបាយបាយចប់